បាទសួស្តីបងប្អូនប្រិយមិត្តម្ដងទៀតឥឡូវពេលនេះខ្ញុំចង់បង្ហាញបងប្អូនមួយ trend ជាមួយនឹងគេហៅ the sideway បងប្អូន sideway រៀង web ចង់ជាបងប្អូនហើយឡើងចុះចេញគេហៅ sideway sideway នេះគឺសម្រាប់អ្នក trend ដំបូងគេអត់ណែនាំបងប្អូន trend ទេដោយសារ sideway នេះគឺវាជាក្រាបមួយដែលពិបាក trend បន្តិចអត់ដឹងថាពេលណាឡើងពេលណាចុះព្រោះវាលក្ខណៈ sideway បងប្អូនហើយយើងដឹងសង្កេត sideway បែបយ៉ាងណិចវិធីនេះគឺមានច្រើនយ៉ាងសម្រាប់បងប្អូនដែលសង្កេតបន្តែសំខាន់ជាងគេបងប្អូនត្រូវយល់ស្បនៃខាង resistance នៅខាងលើខាងលើហើយដល់ពេល support នៅខាងក្រោមបងប្អូនត្រូវយល់បន្តែបងប្អូនអាចយល់បានបើមិនជាបងប្អូនចង់ trade នៅ sideway បងប្អូនទី1បងប្អូនត្រូវឲ្យតម្លៃទៅនេះ A អានេះ B អានេះ C អញ្ចឹង A B C នៅឡើយនេះ D អញ្ចឹងបងប្អូនចាប់ដើម buy នៅឡើយ Dអ្នកដែរ buy នៅ line D នៅមុនខ្លះយ៉ាងឬក៏សិនជាបងប្អូនជាប់ buy ជាប់ sell តាំងពីមកជាប់ sell មកបងប្អូនទៅបិទនៅ line ហេតុអីព្រោះវាស្មើនឹង support អូថាឥឡូវបងប្អូនចង់ buy តែនេះមកប៉ុន្តែដល់ពេលយើងបងប្អូនអត់ដឹងបិទ line ណាបងប្អូនមកបិទនៅពេលណាដែលវាប៉ះ support ព្រោះជាទូទៅនៅពេល support បើវាមកចង់ទៅមកក្រោមទៀតក៏វាត្រូវត្រឡប់ទៅវិញអូថាឥឡូវមកដល់ line ហ្នឹងក៏វាត្រូវត្រឡប់ទៅវិញដល់ line ណាមួយបានវាចុះវិញជុំបងប្អូនត្រូវយល់នេះ support ទី1 support ទី2 support ទី3អញ្ចឹងទី3នេះបងប្អូនត្រូវធ្វើការ buy បើសិនជាបងប្អូន sell មកពីលើមកអាចធ្វើឲ្យនេះបងប្អូនចាប់ដើម buy វិញត្រឡប់ទៅវិញ buy ត្រឡប់ទៅវិញហើយបងប្អូនត្រូវយល់អំពី break ពីនេះមួយមកកន្លែងនេះហៅ break នេះ support កន្លែងនេះ support អញ្ចឹង break កន្លែងនេះអញ្ចឹងបងប្អូនត្រូវចាប់ sell ទីតាំងនេះបងប្អូនត្រូវ sell កន្លែងនេះ sell ទីតាំងនេះ sell ហើយទីតាំងនេះបងប្អូនត្រូវបិទនៅណាបិទនៅចំពេលដែលបងប្អូនមកបើកនៅកន្លែងនេះហើយបងប្អូនអាចបើកនៅកន្លែងហើយប៉ាសផតឡើយនេះបងប្អូនចាប់បិទនៅនេះបិទនៅនេះមកអញ្ចឹងវាថាត្រូវ stay forex គឺ sell high buy low sell នៅកន្លែងខ្ពស់ប៉ុន្តែ buy នៅកន្លែងខ្ទាបហើយគួបផ្សំជាមួយនឹងបងប្អូនយល់អំពី candlestick pattern pattern មានន័យថាឥឡូវខ្ញុំមកឧទាហរណ៍ pattern ទី1គឺ morning ដូចជាដូចជាច្រើនបងប្អូនដូចជាមានកតុយអញ្ចឹងពេលណាដែលមានកតុយច្រើនហ្នឹងបងប្អូនបើសិនជាបងប្អូនជាប់ buy ពីក្រោមទៅបងប្អូនបាត់ទៅពីព្រោះហេតុអីពីព្រោះនៅពេលមានដូចជាច្រើនបែបចែកបើសិនជាវាទៅលើគឺលើខ្លាំងប៉ុន្តែបើពេលវាមកក្រោមក៏មកក្រោមខ្លាំងអញ្ចឹងបើសិនជាបងប្អូនជាប់ buy ឡើយនេះដល់ឡើយនេះបងប្អូនបាត់ទៅព្រោះយើងអត់ប្រកាសថាវាទៅលើទៅក្រោមអីប៉ុន្តែដើម្បីបងដឹងថាតើវាដល់ប៉ុន្មានឧទាហរណ៍ឡូដល់ក្រោមអញ្ចឹងបើមាន2ទី1 support ទី1 support ទី2កន្លែងនេះគឺមាន morning star អញ្ចឹងមកមាន morning star ដូចជាអស្ចារ្យដូចជាច្រើនអញ្ចឹងមកអញ្ចឹងបងប្អូនចាប់ដើមធ្វើការ buy នៅតំបន់នេះ buy នៅតំបន់នេះព្រោះហេតុអីព្រោះបាន2គេហៅថា1 2អញ្ចឹងពេលវាត្រឡប់ទៅវិញបងប្អូនចាប់ដើម buy នេះព្រោះនេះវាជាផ្នែកខាងលើមួយនេះខាងក្រោមពេលនេះវាចាប់ដើមធ្លុះឡើងនេះមកចាំបង buy អញ្ចឹងប៉ានេះមកដល់កន្លែងនេះគឺចាប់ដើមបានកម្រៃប៉ុន្តែបងប្អូនត្រូវទៅយល់នៅពេលដែលក្រាបមួយមានឡើងទៅលើបងចេះក្រាបមួយឡើងលើគេហៅថា pending pa គេហៅ pin bar pin bar ក៏ទុយយ៉ាងវិញហៅទុយវិញអញ្ចឹងនៅពេលដែលមានសញ្ញាបែបជាបើសិនជាបងប្អូនជាប់ buy ពីខាងក្រោមបងប្អូនត្រូវត្រៀមបិទទៅហើយបងប្អូនត្រៀមបិទទៅហើយដើម្បីយើងរកឱកាសធ្វើការ sell ព្រោះតម្លៃមានន័យថា overbuy ហើយអញ្ចឹងបងប្អូនត្រៀម buy ត្រៀមបិទ buy ទៅត្រៀម sell ប៉ុន្តែ sell យើងអត់អាច sell នេះបានទេយើងត្រូវត្រៀមក្រាបមួយយើងគូព្រោះ support ទី1 support ទី2 support ទី3 support ទី4នៅពេលដែលវា trend អញ្ចឹងបងប្អូនគូអញ្ចឹងមកឃើញលក្ខណៈត្រីកោណគូត្រីកោណបងប្អូននេះចេះរៀងចេះរៀងចេះមកបងប្អូនឃើញ pattern មួយនៅឡើយនេះអញ្ចឹងបងប្អូនធ្វើការ sell នៅនេះមកអញ្ចឹង sell ប៉ានេះមកដល់ឡើយនេះគឺបងប្អូនបានកម្រៃនឹងទិសដី forex អញ្ចឹងតោះមកវាឡើងទៅលើវិញឡើងទៅវើទៅលើវិញតម្លៃនេះវាទៅ retest បងប្អូន retest នៅកន្លែងនេះ
បាទដល់ឡើយនេះវារីថេសឡើងអតីតតម្លៃអតីតកាលអញ្ចឹងតម្លៃវាធ្លាក់មកចាំមកធ្លាក់មក9.8 sell ខ្លះដល់ឡើយនេះគឺបងប្អូនបានកម្រៃអញ្ចឹងទីនេះខ្លីៗបងប្អូនធ្វើ fine jewel ទី1គឺ candle គឺ pin bar ហើយ morning star មានកតុយយ៉ាងតាប់តាយយ៉ាងវែងចាំមកហើយបន្តមក support មានថា support ទី1 support ទី2 support ទី3 9.8 buy នេះហើយ sell បងប្អូន sell ទី1គឺបងប្អូនមកទៀនបែបជាមកទៀនមក support ទី1 support ទី3ដល់ពេលដល់ឡើយវាធ្លុះធ្លុះចាំដើមសែលនៅកន្លែងនេះនៅបងប្អូនបានកម្រៃបែបអញ្ចឹងនេះគឺតិចនេះខ្លីខ្លីវាខ្លីខ្លីបងប្អូនអាចមកសិក្សាជាមួយចូលក្រុមអនឡាញហើយយើងសិក្សាជាពូមានប្រចាំថ្ងៃដើម្បីបងប្អូនចែកចែកម្ដងបងប្អូនបានយល់ពីពូវាសំខាន់សម្រាប់បងប្អូនក្នុងការ trade ជាចំណែកមួយអញ្ចឹងអរគុណបាទ